捉不住影，一追趕變更深，前行仍無盡處。人間太大，萬個可能爭猜算誰共你我相遇。知所不知道知。Đã đến chia Maria. Nơi cả lại cho mùi kia sao? Mấy con mình khơi nương chăng? Nương thui bạp xong hai tờ lập tập bệnh bạch ai. Wow, lại toàn là kia chinh giang. Bạn phải chụp buôn xanh, hãy tham chẳng bên nà xa mùi mơn tiết. Wow, anh chụp nhớ cái lúc anh chơi như rước một kết thực cam, kết mình khó thế. Mười nâng. Wow, ai chia bắp police ray nu. Mưa bạp nè, bớt chia bảo anh hơi mẹ này thế à, kết mơ tư. Đồ bóng có xong cân bàn đi đã. Ta khi nhâm xô sai bì hai. Thay nâng đi cho bà chạm ca. Đừng cho nên khi mình phải trở hàng đằng thế. Nè, bóng pro. Kran tờ rút trái bài tông mặt đã hai cắt rút bia bị bạp nát thế. Ta anh cha cái đó time chẳng bảo cho mua klein nhà email mọc xong để bay thua bạp xong chăng à. Tụi này em lần. Cứ thua anh cho bó nâng anh. Anh phải hai bị mau bị khai nâng anh út thang chăn cho môi niêng. Niêng cứ thua bạp anh. Mà nụ sấy cứ chất chẳng ít na. Mình bèn thế. Bên nó phụ dân khâu video rộng nè. Niếc đối chụp nhà phá để bàn khởi xong. Mà đối chụp nhà thua bột nó thế. Time chẳng bao nhà hàng cư dương. Nơi cả lại cho mùi khnia. Tay dương mơ mà khơi khnia to từ sao. Hãy đây thế. Rồi mùi khmai lòng anh. Cần là thay trái không mau ảnh ná mà call video cho mùi xong. Nè, số máy này đọt tụi sắp bài slap ban. Mấy có call video mình ban. Đang chụp lại bọc phone hông. Hãy ấy có Mary một đôi chia sinh khả lắm. Cứ ai tôi rút bài giang. Lúc ní mi nạ một đôi khnia đôi bè bật. Cái luôn nơi ta mà nạ đói đạch sẵn là. Với đôi chờ rương bộp hà bì tông giang chân. Ở rừng ấy tên. Rương classic ná cầm prap tham ảnh đáy lư. Nè, rương bộp hà bì tông xong thọp mơ ná. Đàn khai. Mấy cái anh đang thay dương lên tin đi. Chia phú phò rụt bà nắng. Tụp sống xạ mà mơ tới. Anh này chỉ fan club man. Tam anh đôi chỉ nhân nâng đà ra chân. Mà đôi chị anh cần đột tê. Đàn khai cái cha bà rõm nâng rương chặt với chia ở cơ cầm ná. Ôi, mà ngay xong nơi tực nông sao khám áo. Trớ mà chuột một nông mà nè khá. Đam bấy ở việc sạc mộng tích. Bộp hà bì tông cứ nên nâng tế. Rương chậm lại để lúc này dễ chỉ mùi nâng chia phú nâng mẹn tế. Khi prap ai rương srei nâng đáy. Chạm bà rõm nâng srei nâng nâng nát tới. Công này dễ chán. Hỏi cả ai tới rồi TP với nông. Ai tới rồi TP nhí nè. Khi miên bóng bồn lùa ban chỉ một đôi khnia bạp nâng. Tôi chỉ con plua. Mấy có bắt plua sưu chăng. Chân cứ ai tới rồi TP bay. Nếu Mary nơi bì bì mùi tiết ná. Bì bì mùi tiết á. Mà nước bì nạ nơi cả lại ta mùi cho mùi khnia. Cả bất tơ cứ bì nạ nè nơi bì bì liệp xanh khnia. Mê Mary bà hai chỉ mà bì nạ cút. Rứ ai máu bì tay tạc cán. Ủa anh đi dây chụp bê tiết đăng. Anh thay cứ mình nhân tí bà mùi tăng bì khmênh. Xong thà anh út hơi. Nè, lúc miên nhân tí bà mùi à? Xong thà nhân tí bà mùi sống khăn chân kê anh bật tên. Mình men kháng thô mà đá tí. Xong thà anh bà hai chỉ khinh rụp phía bì nạ cút. Hai có khinh ở vây khá lăng nè bì nạ cút môn kì. Nơi bì nè anh mình trâm ta khinh. Anh chạp đám ta tung mà nụ bì nạ cút. Xong xong cất mơ sân. Này, cái bạp nắng nhợt nhọp thế. Ai kì kết mưa sân thôi. Mà nè ai mưa ai chiếc xóm anh tam đàn ai chiếc xóm này. Đợt bốn bà nhà mà rột xong tham bê rương bật toàn. Ta bênนี้bán cho rốt niên mình khơi. Chát tới có mình mơ. Niên bán tụi tôi chát ọt nâng. Prap tha miệt mật hẹ bạch khuôn. Hỏi rụng đi tiên. Miệt rừng ấy bán cho niên khval mà lẽ. Vì cả lăng được bên nát thế. Mấy có khmiên sầm lông rương khăn internet chăng.
ម្នាក់រឹងឆ្កើតម្នាក់ទន់ភ្លន់មានមនុស្សមកដូចគ្នាដែរណាឬក៏ជាបងប្អូនភ្លោះទៅចាយប៉ូលីសហ៎ឬជាមេរីដែលគេនិយាយហ្នឹងសូមទៅសើបបន្តិចសិនមានតែរូបមួយគ្មានរូបផ្សេងទេហ៎ លោកមានអីមែនទេចូលក្នុងហាងសិនទៅ នេះខ្ញុំនេះហ៎ មិនឃើញអៀនទេមានមនុស្សប្រុសច្រើនណាស់មកថែមមុខមកចូលក្នុងសិនមក អូ ចំណុចពិសេសហាងរបស់យើងគឺការនួតនិងបំពន់ស្បែកមុខថែមទាំងមានបម្រើស្បែកមុខជាំសម្រាប់មនុស្សប្រុសចំផងលោកគ្មានមុនទេធម្មតាម៉ាសាមុខឯង តាមពិនឃើញ poster នៅខាងក្រៅ អឺស្អាតហើយនឹងកូនស្រីច្បងរបស់ខ្ញុំ កូនស្រីច្បងហ៎ តាមពិតនាងមិនមែនអ្នកម៉ូទេនាងជាប៉ូលីសតែស្បែកម៉ត់ណាស់ ចាយប៉ូលីសពិតមែនតើ ឲ្យខ្ញុំលាងបន្ទប់ទឹកទៀតហើយរួចហើយក ូនម៉ាក់កាន់តែធ្វើកាន់តែបានកូនថាលុយមិនគ្រប់ចាយ នេះកូនពៅ អូប្អូនស្រីចាយប៉ូលីសប្រហែលជាកូនភ្លោះហើយមើលទៅសួស្ដី ហើយ តាមពិតកូនពៅខ្ញុំធ្វើដៃល្អណាស់អញ្ចឹងចេះវិញខ្ញុំឲ្យលោកសាក់ហ្វ្រីម្ដងបើគិតថាល្អចាំមកគិតរឿងទិញខុស បាទរំខានហើយ មិនចេះតែមើលខ្ញុំ សុំទោសតាមពិតភ្នែកនាងស្តៀងមិត្តភក្តិខ្ញុំណាចង់មើលឲ្យច្បាស់បន្តិច មែនហើយលោករៀនអី ចិត្តវិទ្យាអក្រិតកម្ម អូអែមណា រៀនហើយត្រូវវិភាគក្តីគិតកម្មច្រើនណាស់មែនទេឈាមបាញគួររំភើបណាស់ រំភើបមនុស្សស្រីរៀនច្រើនណាស់ អញ្ចឹងហីអញ្ចឹងខ្ញុំអាចសមនឹងរៀនអាន មិនដូចសោះ មិនសមហ្មង អត់ទេខ្ញុំថាមិនដូចបងប្អូនមានមុខសញ្ញាជួបរូបចាយប៉ូលីសនៅហាងសាឡននាងមានប្អូនស្រីម្នាក់តែមុខមាត់មិនដូចគ្នាទេ អញ្ចឹងគេមិនមែនជាបងប្អូនភ្លោះទេអសរប្រឡាក់ឈាមឬមួយក៏នាងប៉ុនប៉ងប្រាប់មុខសញ្ញាការពិតចំណែកកវីចង់ដឹងអីទៅ ខ្ញុំសំវបើព្រមឲ្យខ្ញុំជួបគេឲ្យខ្ញុំបានតាក់ទងទៅខ្ញុំមានច្រើនរឿងណាស់ចង់និយាយជាមួយគេខ្ញុំវិលមិនបានទេខ្ញុំត្រូវតែមានវិធីដើម្បីតាក់ទងឲ្យមិនខាន នេះជាក្រុមហ៊ុនរបស់ហ្វានគួហុងទីបំផុតក៏ទិញអគារចាស់អគារជាយ៉ាងអាយុ60ឆ្នាំមកធ្វើការរីណូវេតថ្មីសម្រាប់អ្នកសារព័ត៌មានគឺត្រូវឡានបុកស្លាប់អ្នកបើកឡានរបស់ហ្វានទូតប្រគល់ខ្លួនឲ្យទាំងជុំ គេល្បីថាហ្វានកូហុងបុកអ្នកសារព័ត៌មានស្លាប់អ្នកបើកឡានមកទទួលទោសជំនួស រឿងក្តីបើកចំហប៉ូលីសស្រីប្រុសតាមដានហ្វានតូនត្រូវបានឡានមួយទៀតបុកប៉ូលីសប្រុសស្លាប់ហើយប៉ូលីសប្រកាសចាប់អ្នកបើកឡាន ឡានបុកពីករណីពាក់ព័ន្ធនឹងហ្វានគួហុងអសរធីឈាមក៏ដូចជាត្រាក្រុមហ៊ុនគេឬក៏អសរធីដែលមេរីផ្ញើមកពាក់ព័ន្ធនឹងហ្វានគួហុង អាឡូ ណែជួបអ្វីម្យ៉ាងហើយចេញមកចាំនិយាយគ្នាដែលឯងនិយាយនៅបានធ្វើឲ្យខ្ញុំនឹកឃើញអ្នករត់តាក់ស៊ីបាត់ខ្លួនពិតជាមានអ្វីហើយព្រឹកនេះគឺខ្ញុំបានរសាប់រសល់ហើយក៏ឲ្យមិត្តភ័ក្តិរបស់ឯងជួយឆែកមើលហើយក៏បានឃើញថាច្រើនឆ្នាំមុនបន្ទប់នេះត្រូវបានលក់ឲ្យអ្នកដែលមានឈ្មោះថាឈិនជាបាំង តែអ្នករត់តាក់ស៊ីបាត់ខ្លួនច្រើនឆ្នាំមកហើយនឹងធ្វើរឿងប្រគល់សិទ្ធិយ៉ាងម៉េចទៅ ខ្ញុំសង្ស័យថាមានអ្នកដឹងថាអ្នករត់តាក់ស៊ីបាត់ខ្លួនប្រើវិធីខុសច្បាប់បន្លំជាម្ចាស់ដើម្បីយកបន្ទប់នេះណា វិធីខុសច្បាប់ហ៎
ហើយមើលនេះទៅត្រូវបាត់មកជាច្រើនឆ្នាំដូចត្រូវបញ្ឈប់ពេលវេលាបញ្ជាក់ថាម្ចាស់ចាស់មិនបានមករៀបចំបន្ទប់នេះសោះពីម្ចាស់ថ្មីមកបានសិទ្ធក៏មិនបានជួលដែរហើយក៏បានលក់ឲ្យក្រុមហ៊ុនហ្វាងគូហុងតែម្ដងទៅប្រការបង្ខំលក់បានរីណូរ៉េតថ្មីបានលុយដុំធំមែនហើយឯងនិយាយដូចខ្ញុំគិតទាំងអស់ហ្នឹងខ្ញុំដឹងព្រោះតែមើលព័ត៌មានអីបន្លំជាម្ចាស់មិនមែនរឿងងាយទេមានឯកសារច្រើនត្រូវឆ្លងកាត់ច្រើនផ្នែកមិនដឹងធ្វើបានងាយទេបានប្រថុយទៅវាបានក៏មិនមែនមិនមាននោះដែរធ្លាប់មានម្ចាស់ទៅបរទេសផ្សេងគ្មានណាមកមើលថែផ្ទះសោះក៏ត្រូវបន្លំធ្វើជាម្ចាស់ហើយក៏បានលក់ចោលតែម្ដងទៅអ្នករត់តាស៊ីប្រហែលជានៅកន្លែងផ្សេងទេដឹងថាអត់មកវិញក៏លក់បន្ទប់នោះចោលតែម្ដងទៅហើយអ្នកតាស៊ីប្រហែលជាត្រូវបានគេសម្លាប់ចោលហើយគេក៏បានជប់បន្ទប់នេះក៏ថាបានអត់ទេកាន់តែនេះគឺកាន់តែដូចឲ្យពលាមកស៊ើបវិញទៅល្អជាងខ្ញុំសូមគិតមើលសិនណានេះឯងគិតទៀតហើយអីណែបងហួរតើសាខ្មៅយាយឲ្យខ្ញុំទៅចំណុចចុះណាលួចកិច្ចការងារទៀតហើយអត់ទេខ្ញុំគ្រាន់តែចង់ទៅជួយធ្វើការបង្ហួនតែជាតួនាទីស្រាប់ហើយខ្ញុំប្រាប់ហើយថាមិនចាំបាច់ទេជួយធ្វើការឬមិនចង់ឃើញមុខខ្ញុំហើយម៉ាដាមមិនមែនចឹងទេខ្ញុំចិត្តធ្វើការនៅអอฟហ្វិសបំផុតហើយខាងក្រៅហត់ក្តៅសឹងស្លាប់ចឹងនាងនៅសម្អាតក្តីទាំងអស់ឲ្យរួចសិនហើយចេញទៅញ៉ាំបាយមិនបានទេអីមិនអីទេខ្ញុំជួយទៅទិញបាយឲ្យគ្រប់គ្នាចង់ញ៉ាំអីមាន់បំពងឬភីហ្សាមាន់បំពងត្រូវចេញទៅទិញខ្លួនឯងហ៎កំងក៏បានម៉ាដាមនិយាយត្រីឲ្យជឿកំងឲ្យម៉ាដាមទេសុំទៅផងលើកសិនអាឡូគឺឡាងនៅហាងគឺបាយហើយពេលនេះកំពុងតែច្បុកច្បល់ស្អីគេបែកកុំសួរអីនៅពេលនេះគឺមកឯងខឹងខ្លាំងណាស់ឲ្យប៉ាទៅជួយសម្អាតនៅហាងឲ្យឆាប់មកជួយសម្អាតប៉ាតិចមកហើយមិនក៏ទៅជាបែបនេះដល់ណាហើយនៅមិនទាន់មកដល់ទៀតទេកំពុងរត់ទៅបន្តិចដល់ហើយឡើងជិតដល់ហើយប៉ាអើយឯងមកគឺដល់ណាស់មានការអីមិនក៏ឲ្យខ្ញុំមកមិនទាន់បែបនេះលោកអើយគឺប្អូនឯងនេះមកថត់នៅហាងជាមួយមិត្តភក្តិឯងធ្វើឲ្យជុកច្បល់ហើយពេលនេះម៉ាក់ឯងគឺខឹងខ្លាំងណាស់ឆាប់ឡើងទៅមកម៉ាក់ចាំមិនដែរម៉ាក់កុំខឹងមែនណែប្រចាំចាំមិនហើយមិនអីទេអើយខ្ញុំរអិលនឹងណាហើយមិនក៏ហាងជោគបែបនេះបងអូនកូននាំមិត្តភក្តិមកថត់នៅហាងនេះអីហើយធ្វើឲ្យទឹកខ្ចាយពេញហាងទាំងអស់ពេលនេះក៏សើមអស់បន្ទោសខ្ញុំម៉េចមកពីម៉ាក់មិនព្រមនៅស្ងៀមធ្វើឲ្យភ្លើងខ្ចាយប្រព័ន្ធមិនលុតភ្លើងក៏រោទឹកក៏ចេញមកលើកនេះឃើញចង់គឺមិនខុសទេមែនហើយកូនមិនខុសអតីតអ្នកសរសេរអត្ថបទដូចលោកណែដឹងច្បាស់ថារៀនកុននៅហុងកុងគ្មានអនាគតនៅឲ្យកូនរៀនផ្នែកកុនទៀតហើយក្តៅណាស់ហាងសើមអស់ហើយម៉ាក់មិនដឹងថាឈួតអីបានជាព្រមឲ្យកូនថត់កុនទៅពេលនេះបានមេរៀនហើយថ្ងៃក្រោយកុំមកថត់កុនទីនេះទៀតទុកចិត្តទៅគ្មានថ្ងៃក្រោយទេខ្ញុំលែងរៀនកុនហើយហ្វាងគូហុងគឺបើកលក់អាផាតមិនចំណូលគឺកកកុញសង្គមទីក្នុងបាននិយាយថាហ្វាងគូហុងគឺជាសិទ្ធិអចលនទ្រព្យនេះស្អីគេហ្នឹងទេវតាគ្មានភ្នែកសោះកូនបិទទូរទស្សន៍ធ្វើអីម៉ាក់មើលទីផ្សារភាគហ៊ុនសហរដ្ឋអីមកលេងភាគហ៊ុនហុងកុងមិនឆ្អែតលេងក្រៅប្រទេសទៀតអីអញ្ចឹងបានលុយពីណាមកជួសជុលហាងណែលោកកុំចង់រត់ឲ្យសោះសងជំនួសកូនមកឲ្យលុយភ្លាមមកប្រកាសហើយឪពុកត្រូវសងជំនួសកូនឯងមិននិយាយក៏ខ្ញុំឲ្យដែរតែចាំឲ្យលុយកង់អស់សិនទៅបានទេហ៎និយាយបែបនេះរាល់តែលើកសួរដូចមិនសួរណែខ្ញុំល្ងុយហើយម៉ាក់មិនឯងមកនៅទីនេះខាងក្រៅព្យុះខ្លាំងណាស់បានខ្ញុំមកពួននៅក្នុងបន្ទប់ឯងនាងជាល្អនេះមកពួនលើក្រែខ្ញុំនៅប្រើម៉ាស់ខ្ញុំទៀតហួសពេលដឹងមិនហួសទេមានរបស់ឯងដែរបានថ្ងៃនេះឯងបង្ករឿងខ្លួនឯងកុំថាខ្ញុំរអ៊ូច្រើនណារៀនកុនសឹកឈប់រៀនធ្វើអីដូរទៅដូរមកបែបនេះចង់រៀនអីឲ្យប្រកាសខ្ញុំចង់រៀនឲ្យស័ក្តិសមមិនអញ្ចឹងខ្ញុំមិននឹងដឹងថាត្រូវការអីដឹងទេខ្ញុំចង់រៀនអីចិត្តវិទ្យាឧក្រិដ្ឋកម្មរៀនផ្នែកនេះអីរៀនតាមភាពងងឹតរបស់មនុស្សអាក្រក់តែទាំងអស់ស្រាវសឹងស្លាប់សមនឹងឯងគិតយ៉ាងម៉េចបានចង់រៀនប្រុសសង្ហាច្រើនក្តីសម័យគឺញ៉ែប្រុសហីមែនហើយប្រាប់ទៅណាក្រៅពីប្រុសសង្ហាច្រើនថ្នាក់គ្រូនៅសង្ហាមើលទៅសង្ហាចង់រៀនជាមួយគេ
ឆាប់សិនមិនបានស្គាល់គេបញ្ចុះបញ្ចូលឯងឲ្យរៀននេះ គេមិនបញ្ចុះបញ្ចូលទេខ្ញុំពេញចិត្តខ្លួន មិន ឯ ទៅ ង មិនរួចគេមេល្បិចណាស់ អាឡូមែនហើយស្អែកញ៉ាំម៉ោងប្រហែលទៅ អូយឈឺក្បាល នេះគឺជាដុកទ័រហ្វាំងបង្រៀនចិត្តវិទ្យាឧក្រិដ្ឋកម្មក្រៅពីគ្រូគេសិក្សាផ្នែកឧក្រិដ្ឋកម្មជួយបំបីក្តីឲ្យប៉ូលីសជាញឹកញាប់នាងថាមកស្វែងរកដោយខ្លួនឯង អស់បាននាងចាប់អារម្មណ៍ពិតមែននាងសាកមកស្ដាប់សិនទៅយើងរីករាយស្វាគមន៍ជំនិញ មែនណៃអស់ចានណា អូយប្រយ័ត្នផង សំទោសធ្វើឲ្យលោកភ័យយប់នេះទៅញ៉ាំបាយជាមួយគ្នាបានទេ ចាំថ្ងៃក្រោយទៅបាយបាយ ទៅជាមួយ បាយ គ្នា ទៅ លោកគ្រូ ទៅ ហ្វាយ ទៅ ទៅជាមួយគ្នាទៅ អាឡូលោកមែនទេលោកណៃណា នារីនាងនាងលឺអត់ហ្នឹង អាឡូលោកលើខ្ញុំឬអត់ឆ្នាំ2024នេះណែលោកមើលស្អីហ្នឹង មិនឃើញមានមនុស្សនៅខាងក្នុងអត់ មិនឃើញទេអ្នកណាដែរ ឬមានពេលវេលាមួយទៀតពិតមែន ការប៉ិនអញមើលឃើញអ្នកណា អត់ទេនាងបរកខ្ញុំវិកាយទៅ ខ្ញុំដឹងថាប្អូនខ្ញុំចង់រៀនចិត្តវិទ្យាអក្រិតកម្មជាមួយឯងមិនឃើញឯងនិយាយជាមួយនាងផង នាងតាមប្អូនមកហ៎ នេះមិនមែនប្រធានបទប្អូនខ្ញុំស្រឡាញ់ស្អាតចិត្តធ្វើអ្វីតាមចិត្តដោយមិនគិតខ្ញុំគិតថាប្អូនខ្ញុំមិនសមនឹងរៀនផ្នែកនេះទេខ្ញុំជាប៉ូលីសរឿងស្មោកក្រកថោកទាបថ្នាក់ណាខ្ញុំឃើញអស់មកហើយខ្ញុំមិនចង់ឲ្យប្អូនខ្ញុំមានមន្ទិលមិនចង់ឲ្យលោកសំអាងរឿងបង្រៀនមកខ្សែលើប្អូនខ្ញុំដែរ នាងក៏ច្រើនពេកទៅដឹង គិតហើយថាត្រូវនិយាយបែបនេះខ្ញុំដឹងពីកំណត់ប្រុស នាងជាមេរីមែនអត់មិនក៏ផ្ញើរូបនឹងមកខ្ញុំហើយនាងក៏ទៅចង់ដឹងរឿងរបស់វ៉ាន់គូហុង នេះខ្ញុំនិយាយជាមួយឯងណាឯងសម្លឹងមើលទៅមុខខ្ញុំ ខ្ញុំថាម៉ាដាមងប់ងល់នឹងការស៊ើបអង្កេតណាទើបមានការសម្អាតសម្បែកច្រើនឬក៏គិតថាគួរស៊ើបរឿងអីតែសុំសួរបន្តិចមើលពាក់ព័ន្ធនឹងវ៉ាន់គូហុងអត់មានទេ និយាយពីគេធ្វើអីឯងដឹងអីអញ្ចឹងហ៎ ខ្ញុំមានរឿងខ្លះចង់ប្រាប់នាង ឯងបានន័យថាបន្ទប់របស់អ្នករត់តាក់ស៊ីឯងត្រូវឈ្មោះឈិនជាប៉ាំងយកដោយវិធីខុសច្បាប់អីរឿងនេះពាក់ព័ន្ធជាមួយថាប់ថាលុនគ្រប់របស់ហ្វាន់គូហុងអី ជាការសន្និដ្ឋានរបស់ខ្ញុំពេលនេះខ្ញុំគ្មានផុតតាំងតែបើនាងស៊ើបឃើញអីនោះកាន់តែល្អហើយ ហេតុអីបានជាឯងចាប់អារម្មណ៍រឿងនេះណា ព្រោះខ្ញុំដឹងថានាងចាប់អារម្មណ៍ខ្លាំងនឹងឯង មិនក៏ឯងដឹង ខ្ញុំដឹងថាច្រើនឆ្នាំមុននាងស៊ើបពីរឿងវ៉ាន់គូហុងហើយនឹងរឿងដៃគូរបស់នាងដែលត្រូវស្លាប់ព្រោះទៅស៊ើបរឿងនេះសូមទោសផងដែលនិយាយពីរឿងរំជុលចិត្តរបស់នាងតែខ្ញុំចង់ដឹងថាពេលហ្នឹងនឹងមានរឿងស្អីទៅ5ឆ្នាំមុនវិបត្តិពីវ៉ាន់ឃើញយើងហើយនៅតាមទីទេ តាមតែគេចង់កាច់ពីពួកយើងបែបនេះពិតជាមានអីហើយ ចាំមិនដែរដល់ហើយនេះ អេឌីដឹងខ្លួនឡើង រឿងគំនិតស្ដាប់ឲ្យបានច្បាស់អ្នកដែលបើកតានបុកអេឌីគឺនៅឆ្នេរយូកូប្រហែលជាគេតាមផ្លូវទឹកគ្រប់គ្នាឆាប់ទៅជាមិនទាន់ស្ដាប់ជាខ្ញុំទៅធ្វើអ្វីផ្ទះដែរសោះអាឡាននឹងលឺដែរទេ អ
chơi chết, anh sầm lập em đi. Dạ. Hey. Cho mau, băng anh à ngóp. នាងប៉ូលីសបាញ់ខ្ញុំងាប់ឬខុសច្បាប់ណា តែខ្លាចស្អីយ៉ាងខ្លាំងជាប់គុក ដល់ប៉ូលីសជើងទឹកជើងមិនតាន់ទៅនាងធ្វើអីខ្ញុំប្រាប់ឲ្យចាំមកជឿហេតុអីក៏ធ្វើតាមចិត្តមិនក៏មិនឆ្លើយខ្លងទៀត សុំទៅលោកមិនខ្ញុំគ្រាន់តែចង់ ចាប់អីនាងឈ្នះវាយើងតាមវាមកជួបមកហើយនាងធ្វើឲ្យវារួចនាងត្រូវទទួលខុសត្រូវនាងត្រៀមគ្រូផ្លាស់ទៅដឹងដែរទេ នេះអញចាត់ការនេះមកទេខ្មាំងបាននេះអញដកបន្ទប់ជាមួយនាងបានមែននេះ បានតើខ្ញុំគ្រាន់តែដាស់តឿនមេថាឲ្យនាងធ្វើជំនួយបញ្ឆោតអារោគចិត្តអាចមានឈាមសាច់កថាបាន គួរទេអីថៃសេប៉ាវអញគិតថាខ្ញុំទៅទល់មិនបាននេះ ខ្ញុំខ្លាចនាងកើតអីឆេវឆាវវាយក្បាលអារោគចិត្តងាប់ ថៃសេប៉ាវ ស៊ីងខឺឡាន់កុំឆេវឆាវតាមពិតខ្ញុំប្រើខ្សែភ្នែកក្នុងសង្គមសិល្បៈជួយយកសម្បត្តិ concert free មកឲ្យមេបានតែប៉ុណ្ណឹងក៏រៀបរយហើយ អូយល់ហើយអញប្រកាសបំផាត់ហើយ មានប្រកាសជាងនេះទៀតរឿងនាងឲ្យខ្ញុំសើបនៅថ្ងៃនឹងរៀបរយហើយឡើងឡានទៅ អូខេតៃ លើកនេះខ្ញុំប្រើខ្សែរយៈគ្រប់យ៉ាងទាំងអស់ហើយខ្ញុំក៏បានតាក់ទងមិត្តភក្តិគ្រប់ផ្នែកទាំងអស់ដែរទម្រាំតែរកឃើញឈិនជាប៉ាំងនោះ ណែអញថាម៉េចខ្ញុំអត់លើទេឡានអញសម្លេងខ្លាំងណាស់លើក្រៅប្រើឡានផ្សេងបានទេ ហើយសុំទោសមួយនេះជាឡានស្កាត់បំផុតរបស់ខ្ញុំហើយថ្ងៃក្រោយខ្ញុំនឹងឲ្យប៉ាទិញឡាន EV ឲ្យខ្ញុំ មិននេះនិយាយដល់ណាហើយ សើបដឹងថាឈិនជាប៉ាងមានក្តីឆោបោកគេរលាយរលត់ទៀតផងមានបំណុលក្រៅប្រព័ន្ធច្រើនណាស់ បញ្ជាក់ថាគេគ្មានលុយទិញបន្ទប់នឹងទេ ទើបនាងគិតថាមានអ្វីនៅពីក្រោយការទិញអាគារចាស់នឹងនាងពិតជាប្រកែកខ្លាំងណាស់ ទោះខ្ញុំពូកែតែអញក៏គ្រាន់បើមកផ្លែតសើបបានច្រើនម្លឹងចាំឲ្យខ្ញុំទៅរកគេខ្លួនឯងមិនបាច់ទៅបន្ថយជាមួយខ្ញុំទេឯងធ្វើការតែក្នុងស្នងការមិនដាច់ចេញទៅណាទេ មិនបានយើងចប់ចំនួនជាមួយគ្នាសល់តែនាងនិងខ្ញុំចោលនាងមិននឹងកើតទៅ មើលងាយខ្ញុំអញ្ចឹងហី មិនមែនមើលងាយទេតែខ្ញុំជឿជាក់លើនាងខ្ញុំជាអ្នកនាំនាងទៅរកអានឹងពួកយើងត្រូវតែទៅជាមួយគ្នាទើបបានហើយទៅហើយនេះម្នាក់នេះហើយ តែ ប៉ូលីសកុំរត់ឲ្យសោះ ចេះចេះ ស្ងៀ ល្ម ប មរត់មិនបាន ចំអត់រត់មែន ជាប៉ូលីសមិនក៏បញ្ឆាប់ប្រាប់ទៅស្មានតែពួកទាបំណុល មិនខ្លាចបែបនេះចំពាក់ប្រាក់គេច្រើនមែនទេ ខ្ញុំក្រតតតែគ្មានបាយស៊ីទៅហើយចាប់ខ្ញុំយកទៅឃុំបែបទេនាំខ្ញុំទៅញ៉ាំបាយផង ចាប់ឯងអត់កំទាន់ពេលនេះយើងមានរឿងចង់សួរឯង ដោយដឹងថាឯងធ្លាប់លក់បន្ទប់គួរតែមានលុយច្រើនមិនក៏ថាគ្មានលុយ វាបន្ធ្លាក់ដល់ខ្ញុំផងមានលុយអីកើត អត់ធ្លាក់ដល់ឯងហីហេតុអីព្រោះឯងមិនមែនជាម្ចាស់បន្ទប់តាំងពីដំបូងម្ចាស់បន្ទប់បាត់ខ្លួនតាំងពីជាង20ឆ្នាំមុនឯងគ្មានផ្លូវទិញបន្ទប់គេបានទេប្រាប់មកឯងបាត់បន្ទប់នឹងមកយ៉ាងម៉េច លោកប៉ូលីសហាខ្ញុំមិនដឹងថានាងនិយាយស្អីទេ អញ្ចឹងខ្ញុំប្រាប់ម្ចាស់បំណុលឯងឲ្យទៅយកឯងនៅស្នងការយ៉ាងម៉េចដែរ មិនលេងធំម្លឹងទេដឹង ខ្លាចហ៎ប្រាប់មកអ្នកណាជាមេខ្លោងរបស់ឯងទៅ លោកដឹងថាមានមេខ្លោងដែរខ្ញុំគ្រាន់តែជាកូនចៅទេចាប់ខ្ញុំទេបើមិនចាប់ខ្ញុំទៅហើយ សម័យទៅប្រាប់មក ឈឺ ប្រាប់មក នាងដឹងថាបន្ទប់ខ្លះគ្មានមនុស្សនៅយូរហើយមិនដឹងថាម្ចាស់បន្ទប់ស្លាប់ឬមួយក៏ទៅណាទើបមានអ្នកគិតថាខ្លែងឯកសារជាម្ចាស់បន្ទប់ហើយធ្វើការផ្ទេរឲ្យយើងពេលដែលខ្ញុំបានជាម្ចាស់បន្ទប់ហើយលក់ឲ្យក្រុមហ៊ុនបានគួរហុង ពួកយើងហីបញ្ជាក់ថានៅមានអ្នកផ្សេងទៀត
បានលុយច្រើននេះ អត់ទេពេលហ្នឹងគឺបានពីថៃសាន់តែ 50000 ខែសិនទិញខែឆិនហ្នឹងឯងប្រាប់មកឯងនៅដឹងអ្វីទៀត ខ្ញុំក៏ទៅដឹងថាពេលហ្នឹងគឺយកសាច់ញាតិច្រើនណាស់ធ្វើជាម្ចាស់គេក៏បន្លំសុទ្ធដែរបានបន្ទប់ច្រើនណាស់ នេះជាស្អី ឆ្នាំហ្នឹងអន្តកាល័យខ្លាចខ្ញុំមានរឿងតែមិនឲ្យខ្ញុំស៊ើបរឿងលេវសាយ៉ាងឯងចាំមិនដាក់អត់ធ្មត់ទៅឯងត្រូវតែផុតគ្រោះថ្នាក់តែខ្ញុំជប់កំណត់ត្រាមួយដោយសារយ៉ាងបន្សល់ទុកខ្ញុំលុយថើសាររឿងខាងក្នុងម្ចាស់ខ្លាំងខ្លាយឯកសារខ្លាំងខ្លាយ ពាក់ព័ន្ធនឹងរឿងដែលយើងកំពុងតែស៊ើបមែនទេ ខ្ញុំសង្ស័យថាផាន់គូហុងឆ្នាំហ្នឹងមានសិទ្ធិមិនគ្រប់គ្រាន់បង្ខំលក់មិនបានក៏ជួលមនុស្សមួយចំនួនបន្លំជាម្ចាស់បន្ទប់ដែលម្ចាស់បាត់ខ្លួនខ្លាញ់ឯកសារបង្ហាញមុខឬបណ្ដាំមរតកហើយជាសិទ្ធិបន្ទប់ហ្នឹងផ្ទេរឲ្យពួកឈិនជាប៉ាំងធ្វើជាម្ចាស់ហើយជាបន្ទប់អស់ហ្នឹងលក់ឲ្យក្រុមហ៊ុនហ្វាងគូហុង អូយបង្ខំលក់ដី renovate បែបនេះមានកប់ពពកអី ស្មានមកដល់ថាគេនិយាយការពិត អ្នកណាជាបណ្ដាញរបស់នាងទៅ គ្រូអ្នកវិភាគនោះអី គេជាគ្រូឬមួយជាអ្នកវិភាគទៅ ហើយកុំនិយាយពីគេអីយ៉ាងម៉េចក៏ពេលនេះយើងច្បាស់ហើយថាដែលលេសៅយ៉ាងស្លាប់ព្រោះស៊ើបដឹងរឿងរបស់ហ្វាន់គូហុង ហើយចោះនាងគិតធ្វើមិនទៀត បើគេជួលមនុស្សសមត្ថកិច្ចធ្វើជាម្ចាស់បន្ទប់ដើម្បីផ្ទេរសិទ្ធិឲ្យនោះខ្ញុំនៅពីក្រោយពិតជាពាក់ព័ន្ធនឹងឯកសារផ្នែកច្បាប់ហើយត្រូវមានអ្នកជួយទើបគេធ្វើបានបើយើងរកឃើញមេធាវីដែលធ្វើឯកសារឲ្យគេនោះក៏តែដឹងអ្វីច្រើនជាងនេះ តាមពិតរឿងនេះនាងតាមមកជាច្រើនឆ្នាំមកហើយនាងមិនទម្លាក់ចោលសោះសម្រាប់ថានាងធ្វើដើម្បីមិត្តភ័ក្តិអ្នកសារព័ត៌មានឬមួយដើម្បី ND ទៅ មិនថាដើម្បីអ្នកណាក៏ហីតែត្រូវចាប់ខ្លួនហ្វាំងគូហុងឲ្យបាន អូម៉ាក់ប្រកែមែនធ្វើឲ្យបាចាស់នៅមាំមួនណាគឺអត់មានធ្លាក់កម្លាំងសោះ កូនឯងជាក្មេងល្អណាស់ថ្ងៃអាទិត្យមកយកឯងចុះទៅរៀនផង មកពីអ្នកផ្ទះទូលមានមកបានល្អ រឿងប្រុសមិនថាជាកូនឬស្វាមីបើពួកឯងមិនមែនជាអ្នកហាមាត់ខ្លួនឯងពួកគេប្រហែលជាមិនធ្វើឲ្យនោះទេដឹងដែរទេ លោកស្រីហ្វាំងអារម្មណ៍ល្អបែបនេះមើលទៅក្រៅពីរស់រាយទៅបើកមករៀនក៏ទៅរួចដែរ មិនរំខានឯងជាមួយកូនទីទៅ ទៅ ហើយ ទៅណាបាយបាយ ណែលើកក្រោយសរសើរម៉ាក់កុំនិយាយពាក្យថាចាស់តើបានដែរទេ មែនហើយត្រូវខំមិនសរសើរថាស្អាតហើយនឹងស្អាតបំផុតទៀតផងត្រូវតែសរសើរ ត្រូវហើយពេលទៅជួបប៉ាកុំភ្លេចប្រាប់គេផង ម៉ាក់ វគ្គចុងក្រោយហើយណាទុកឲ្យបានស្រួលទៅ ហើយយ៉ាម៉ែកូនគ្នាមកក៏រឿងតូចតាចស្អីបាទថ្ងៃហ្នឹងកូនមិននិយាយថានឹងសងថ្លៃសាលាឲ្យប៉ាម៉ាក់ក៏មិនចេញផ្ទាល់ខ្លួនឲ្យសិនដែរតែមិនយូរទេលុយរបស់ម៉ាក់ក៏ជារបស់កូនហើយ ខ្ញុំធ្លាប់ថាសងវិញយ៉ាងម៉េចក៏ត្រូវតែសង កូននឹងប៉ាណាក្បាលរឹងដូចគ្នាហើយរឿងកន្លងមកច្រើនឆ្នាំហើយកូនមិនព្រមនិយាយរកប៉ាសោះគិតធ្វើបែបនេះដល់ពេលណាថយម្នាក់មួយចំហៀនទៅ ថ្ងៃនេះមានក្តីសុខកុំនិយាយរឿងមិនល្អអីខ្ញុំនាំម៉ាក់ទៅញ៉ាំបាយ ល្អណាស់តែកន្លែងមួយជាមួយម៉ាក់សិនណា ទៅណា ទៅ ធម្មតាម៉ាក់មិនមើលផ្ទះទេមិនក៏ថ្ងៃនេះនាំខ្ញុំមកមើលពិធីលក់ផ្ទះអញ្ចឹង ណែលុយដែលកូនសងវិញម៉ាក់ទុកទាំងអស់គួរតែល្មមឲ្យបងរំលោះផ្ទះបាន សម័យនេះថ្លៃសឹងស្លាប់ម៉ាក់បងមុនឲ្យខ្ញុំក៏បងរំលោះមករួចដែរ កូនទុកចិត្តទៅប៉ាស្គាល់អ្នកអភិវឌ្ឍនៅទីនេះថែមទាំងស្និទ្ធស្នាលជាមួយនឹងម្ចាស់ទៀតផងទោះជាបានចោលតម្លៃ ម៉ាក់ដឹងទេថាប៉ាធ្វើការអីឲ្យគេ រឿងនេះម៉ាក់មិនដឹងទេតែអ្នកអភិវឌ្ឍនេះពេលនេះកំពុងតែ renovate អាគារចាស់អូហូពេលរួចហើយមុខជាស្អាតហើយទៅវិញប្រាប់ប៉ាកូនឲ្យទិញទុកជួលក៏ល្អដែរ ឯងជួយលើពីលបងច្រើនណាស់ឯងត្រូវទៅដោះស្រាយបញ្ហានេះ ខ្ញុំនឹងត្រូវដកលិខិតអនុញ្ញាត គេនេះឯងឬក៏លបងដែលគេនិយាយគឺជាហ្វានគូហុង មើលអីកូន អូអត់ទេខ្ញុំជូនម៉ាក់ទៅផ្ទះ
បាវាប្រហែលតែជក់បារីនៅខាងក្រោមម៉ាក់ទៅបន្ទប់ទឹកសិនណា បាទ ฉันเจ็บปางจากอย่างจริงมึงไม่รู้ไอ้กระซาบเตะสติอ่อนนี่หรือไม่กับพวกอ่อนนั่นคือจีมันจะทำไมบรรทุกได้มีปัญหา មកបញ្ហាអី ឯងមកវិញធ្វើអី ម៉ាំងទៅរំរួយខ្ញុំក៏ជូនត្រឡប់មកវិញ ណែពីអ្នកឲ្យកូនមកផឹកតែសិនទៅតែនេះគឺជាតាដែលលោកស្រីឈិនទិញមកផ្ញើណាល្អណាស់ អូនចូលចិត្តនិយាយថាខានទៅដើរលេងយូរមកហើយអញ្ចឹងបងនាំអូនទៅដើរលេងនៅប៉ារីស ហៅប៉ារីអីឯងនិយាយមែនឬអត់ អូនធ្លាប់និយាយថាចង់ទៅប៉ារីសទិញកាបូបម៉ាក់ brand បងចាំបាន អូថ្ងៃនេះជាថ្ងៃអីទៅល្អទាំងពីរអ្នកឲ្យកូនយកចិត្តខ្ញុំដល់ថ្នាក់នេះតែរយៈនេះលោករវល់រាល់ថ្ងៃហើយទៅបានអីថែមទាំងបបួលទៅពេលនេះទៀត surprise មិនល្អទេពេលនេះបងមិនទាន់បដូរចិត្តទេឆាប់ទៅសួរក្រុមហ៊ុនទេសចរថាអាទិត្យក្រោយមានទេសចរដែរទេ បានខ្ញុំអ្នកចាត់ការ សៀវខាងប្រាប់ថារដ្ឋបាលរីអូវេតខាងប្រចាំលើកនេះក៏ធ្វើការដូចមុនដែរគឺឲ្យឯងចាត់ការ បាទអរគុណខ្ញុំទទួលពាក្យនឹងប្រពន្ធថាពេលចូលនិវត្តន៍ទៅលេងជុំវិញពិភពលោកជាមួយគ្នាលើកនេះខ្ញុំដកខ្លួន គ្រាន់តែជាមនុស្សស្រីស្រួលយកចិត្តណាស់ចប់ការងារនេះក៏មានលុយច្រើននាំគេទៅលេងអវកាសក៏បានដែរ លើកបុណ្យមានអ្នកញៀនថ្នាំស្លាប់នៅក្នុងអាគារថែមទាំងមានព័ត៌មានទៀតខ្ញុំខ្លាចរឿងម្ចាស់ខ្លាយនឹងត្រូវកោះកកាយហៀហ្វាន់ពេលនេះស្ថានភាពមិនសូវល្អទេដកខ្លួនទៅខ្ញុំខ្លាចអ្នកសារព័ត៌មានស៊ើបនឹងស្រាវជ្រាវមកដល់ពួកយើង អ្នកសារព័ត៌មានមានអ្នកណាហ៊ានស៊ើបជាងអាចឈ្មោះនោះទៀតហើយត្រូវម្ដងហើយនៅមកទៀត អ្នកណាហ៊ានរារាំងយើងកុំសង្ឃឹមរួចសោះដូច្នេះឯងទុកចិត្តចុះជួយធ្វើការខ្ញុំបន្តទៀតលាងលុយខ្មៅឲ្យបានស្អាតយកលុយមកពង្រីកចំនួនទុកចិត្តចុះមានខ្ញុំជាអ្នកចាត់ការលបងថៃសានមក អង្គុយចូលមក ខៃឈិន ឯងក៏នៅដែរខានជួបគ្នាជឿមកហើយនឹកខ្ញុំដែរទេ ប៉ូលីសកំពុងទៅតាមចាប់ឯងមកយ៉ាងម៉េចបានទៅ ខ្ញុំមានលបងជួយខ្ញុំប្រាប់លបងថានៅស្រុកថៃធុញណាស់លបងក៏បានជួយខ្លាយឯកសារដើម្បីឲ្យខ្ញុំមកវិញនឹងណាអាងូហើយ ហៀហ្វាន់មិនខ្លាចទេ ខ្លាយស្អីពីជូនដល់ហើយថែមទាំងថៃសានគឺជាដៃសាមរបស់ខ្ញុំមានទឹកចិត្តពូកែធ្វើការមិនថាចំណាយលុយប្រមាណទេត្រូវតែយកគេមកធ្វើការឲ្យខ្ញុំមកវិញឲ្យបានអរគុណឯងលបងពេលនេះទៅជីវិតខ្ញុំក៏ជារបស់លបងមានលបងក៏មានខ្ញុំដែរអ្នកណាហ៊ានរករឿងលបងនោះអ្នកនោះគឺហ៊ានរារាំងខ្ញុំនឹងឲ្យវាស្លាប់ដោយគ្មានអីកប់ ខ្ញុំប្រាប់ឯងលើកមុនឯងហ៊ានសំពងក្បាលខ្ញុំមិនប្រកាន់ទេព្រោះខ្ញុំចូលដល់លបងបើមានលើកក្រោយទៀតណែមិនធ្វើបែបហ្នឹងទេពួកឯងសុទ្ធតែធ្វើការឲ្យខ្ញុំបញ្ជាក់ថាពួកឯងគឺជាគ្នាឯងរឿងដែលបានកើតឡើងនោះឲ្យវាហួសទៅចុះពេលនេះតើពួកយើងជិះទូកជាមួយគ្នាមកចូលកៅមកចូល
អ្វីបើខ្ញុំដឹងថាប៉ាខ្ញុំមិនជាមនុស្សល្អតែស្មានម្ដងខ្ញុំកាន់តែដឹងច្រើនគឺខ្ញុំកាន់តែបារម្ភពីគាត់ខ្លាចគាត់មានរឿងឯសរសេរស្អីនៅស្អីគេហ្នឹងឯណាសរសេរសម្ដីរបស់ខ្ញុំនិយាយនឹងមែនទេប៉ាខ្ញុំឆាប់ស្លាប់ពេកខ្ញុំមិនដែលជួបរឿងសម្ព័ន្ធភាពឪកូនត្រាម៉ាបែបនេះទេក៏សរសេរដើម្បីឲ្យយល់សរសេរមិនបានទេយ៉ាងម៉េចក៏មិនមែនជារឿងល្អដែរបើមានគេឃើញចាប់ហើយយល់ទេមែនហើយខ្ញុំគិតមិនមកចត់អញ្ចឹងខ្ញុំហាយចោលហើយឯងថាលើលោកនេះអាចងុតទៅអតីតកាលហើយហាយចោលដូចជាគ្មានរឿងអីកើតឡើងបានវាល្អប៉ុណ្ណាហាយចោលអតីតកាលមិនបានទេតែទោះជាលោកនិងប៉ាលោកយ៉ាប់ប៉ុណ្ណាក៏ពួកលោកពិតជាមានអតីតកាលដែលល្អជាមួយគ្នាដែរខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទេលើកមុនខ្ញុំនិងស៊ីងខឡានគឺនិយាយរឿងម្ចាស់បន្ទប់ខ្លាញ់ខ្លាយខ្ញុំខ្លាចនាងសើបដល់ប៉ារបស់ខ្ញុំបើម៉ាក់របស់ខ្ញុំដឹងម៉ាក់ទទួលមិនបានទេបើលោកកង្វល់ខ្លាំងសាកបថុយប្តឹងប៉ូលីសមើលទៅឯងគិតថាប្តឹងប៉ូលីសនេះឯងភ្លើតទៅដឹងអីគ្រាន់តែខ្ញុំបើកមាត់នេះក៏ដឹងថាខ្ញុំគិតអីទៅហើយតែនិយាយពីនាងទៅថ្ងៃហ្នឹងនៅសាកលវិទ្យាល័យខ្ញុំឃើញនាងនិងមេរីលេចមុខមកព្រមគ្នាថាម៉េចឃើញព្រមគ្នាទាំងពីរនាក់និយាយយ៉ាងម៉េចទៅថ្ងៃហ្នឹងខ្ញុំដើរនៅមុខទ្វារកញ្ចក់មេរីនៅម្ខាងកញ្ចក់ហើយពេលហ្នឹងស៊ីងខាឡាន់ហៅខ្ញុំក៏បែរទៅតែពេលបែរមកវិញមើលមេរីក៏បាត់តែម្ដងមិនដឹងជាទៅណាបញ្ជាក់ថាម្នាក់ផុសមកម្នាក់ទៀតក៏បាត់ឬលោកព្រើលភ្នែកទៀតតែខ្ញុំច្បាស់ជាឃើញនាងដូចជាមានរឿងអីចង់ប្រាប់ខ្ញុំតែពេលដែលនាងទៅបាត់ខ្ញុំក៏រកនាងមិនឃើញសោះនាងទៅរកខ្ញុំនៅសាកលវិទ្យាល័យមានរឿងស្អីទៅនោះតែចលោនាងមានគ្រោះថ្នាក់អីទេដឹងរឿងនេះខ្ញុំមិនថ្នាក់ទេខ្ញុំមិនអាចបកស្រាយបានទេអញ្ចឹងលោកសាកអង្គុយគិតមើលសិនទៅតើនាងបាត់ទៅណាតាមពិតជាសាច់ភ្លេងស្អីក៏ស្តៀងបែបនេះ的天，為何這天塌下來？從來不知，明明身邊你在，看似分開，為何不知記下來？Mary， 如像昨天不曾存在。នាងមិនឲ្យគឺល្អហើយខ្ញុំតាមរកនាងយូរណាស់មកហើយខ្ញុំមិនអីទេខ្ញុំក៏តាមរកលោកយូរហើយជាការពិតខ្ញុំបានជួបលោកទេពពិតមែន在乎間
មេរីលឺខ្ញុំទេនឹង លើហើយ នាងយ៉ាងម៉េចដែរ លើមិនច្បាស់ទេ ខ្ញុំខ្លាចដាច់សេវាទៀតនាងឆ្លើយមកនាងជាសិង្ហឡានមែនទេ ខ្ញុំជាសិង្ហឡានមានអ្នកចង់ធ្វើបាបខ្ញុំទើបបានខ្ញុំត្រូវលាក់បាំងឋានៈ នរណាធ្វើបាបនាងប្រាប់ខ្ញុំមកហើយនរណាបាត់ខ្លួន គេបាត់ខ្លួនវាចង់សម្លាប់មានគ្រោះថ្នាក់ គ្រោះថ្នាក់អីទៅនាងមានគ្រោះថ្នាក់ឬមួយក៏មេរី